ខ្លួនកង្កែបខ្លាំងអញ្ចឹងចាំមិនមកខ្ញុំទៅទិញកង្កែបនៅផ្សារនេះកង្កែបយកមកឆាជាមួយនឹងខ្ញីដោយសារថ្ងៃហ្នឹងស៊ីវនីគាត់ឃ្លានកង្កែបអញ្ចឹងខ្ញុំជូនទៅតាមសំណូមពរបស់គាត់ចាអញ្ចឹងខ្ញុំទិញកង្កែបមកពីផ្សារជំនួនកន្លះលោហើយជាមួយនឹងខ្ទឹមអស់សំតោះជាមួយនឹងខ្ញីចាអញ្ចឹងមកតាមដានទស្សនាអំពីរបៀបការធ្វើទាំងអស់គ្នា ជាតបងកាត់កង្កែបជាកង់ចង្កង់សិនខ្ញុំដឹងទេខ្ញុំឆាផងកូនថាឆ្ងាញ់ហើយខ្ញុំខ្លាំងចាខ្ញុំចូលចិត្តមែនចាកូនចូលចិត្តកង្កែបស្នេហ៍កង្កែបទៅណាបងគឺនៅក្នុងទឹកខ្ញុំទឹក Yeah. Nine.